Thank you.
Thank you.
អនុត្តរភាពចុះកិច្ចប្រជុំនេះមិនបានទិសសារខុសអ៊ីសាទុខាចឹងមានឋានៈពេកខាងហើយចង់មកជួយទៅតែរបស់ទៅសុខអនុរាលទៅញញឹមតាចុះអនុរាលអនុបកទៅតែមានតាអត់ចុះបសំតិរូបរបស់ទៅលោកបាទរបស់ខាងបងប្អូនអញតើអង្គជឿចាប់តែជឿចាប់មកទៅអូអូហើយតែជឿចាប់អូអាចនឹងមកអ្នកជឿណាស់អាចជឿអត់ហៅណាស់ហើយបើជួយណាស់កលពីតបបាយប៉ុណ្ណាឯងមានទៅភូមិអញអញទៅតាតែទៅដែរទៅចង់បានដៃអញផងដៃអញសបខ្លួនឯងដៃអញមានរងរៀបតបបាយប៉ុណ្ណាឯងលោកដៃអញអញដៃដៃអញថាមកចាចង់បានអូខេមកផាល់ណាចាគុំបើអាចកុំមកព្រោះឯងស្អប់បាទអេទៀលកាអូអានេះគួរនេះវាយតាវិញអូតាំងអញរត់វិញយកវាយតាវិញអូតាអញតែអញកាប់ជើងមកជ័យអញទេអានេះក៏នោះណែអញតាហើយណាតាំងពុកណែណែណែឯតាអូណាអូអូម៉ាអូអានេះលេងលើទេបោះអោត្រូវសុខតែហៅទៅបាសនេះលោកប្រកបតាអូអានេះលោកតាអញរកតាមរោទៀងឯងខ្លួនណាហ្នឹងអានោះវាថាបាយទាំងណាធ្វើឥឡូវវាអាប់ឡាក់ហ្នឹងវាຕົកឈឺមួយតែឈប់គេចាប់ទៅអូមកមកមកអានោះមកអត់ទៅអីបាទមកអីគូថាមើលតើមកមកគេថាអត់ហើយព្រោះខ្ញុំមកមកទៅពីនេះមកថាហើយតែប៉ុន្តែត្រូវទៅកូនខ្ញុំទៅនិយាយបាទចាំយកទៅបោះថាទៅមកទៅទៅនេះនិយាយទៅមកតែខកទាំងសង្គមខកទាំងប្រជាមនុស្សចេតនាមនុស្សគ្រប់តាមណាមួយដែលចូលចិត្តយកទៅមកបោះអស់គេហូតតែនេះបាទចាំយកទៅបោះមកទៅជាប្រដៅមកជាមកទៅចិត្តក្រត្រការទៅថាអត់បានណាទេបងអេចូលទេចូលមកគេយើងត្រូវឲ្យចិត្តតែខ្លួនតែប្រាណតែអូអត់ទេអូអត់ទេបាទទៅអើយអត់ទេអត់ទេខ្ញុំមកតែតែឲ្យតែខ្លួនអត់ដល់ប្រើជាទីនេះទេបោះអើយយើងឲ្យតែខ្លួនទីកន្លែងតែមកទៅខ្លួនទីកន្លែងមកផងណាអានេះទៅបាត់បាត់ចាប់តែឲ្យតែខ្លួនតែខ្លួនមិនដែរសំភួតអត់ចាំបានអាចទៀតហ្នឹងទេអឺយ៉ាឡូវគេតោទីមីខាត់ងួបាអាឡូវឯងអាដឹងដល់ដែរអាហើយញីម៉ែអូនមកអានហើយណាលោកអូនឯងនោះឯងគួបគួអីអូនរត់មិនដែរណែអូអានេះគួបគួតរត់ទៀតតែលឿនរត់បាទបាទគេណាប់តែចាប់គួបគួខ្ញុំមិនបានទៅបាត់ទីណាទៅចាប់ទៅគាត់ខ្ញុំស្អីសរុបទៅប្រាទេបាត់ទីទៅតែទៅបានគាត់កាន់តែស្អីហើយហើយខ្ញុំជឿមកចាប់ទៅបាត់ទីបាត់ទៅហើយចឹងអារ៉ាគាត់ហ្នឹងគាត់ឯងអត់ទៅគាត់ខ្ញុំទៅបាត់ទៅហើយគាត់ក៏ហើយគាត់ក៏តែគាត់ទៅតាមតាមព្រោះគាត់ក៏ហើយតាមតាមហើយគាត់ទៅតាម
ាប់ឲ្យស្អាតទៅដែរយកទៅផ្ញើសេរីអូយអូគួរទៅអីអត់ទៅផ្ញើអីតែនេះបងបងសិទ្ធិការពារសិទ្ធិការពារអូជាការពារអត់ទៅណាអីទៅផ្ញើសមោអូទៅយកពីទៅហឺអូខេខ្ញុំចាំទៅយកអានបានមកព្រះយ៉ាបាទព្រះនេះជួយហេអេងជួយហើយអូអត់បានហេគាត់ថាបានគាត់ហើយមកវិញប្រហែលពួកយើងចាំមើលទៅបាត់ហើយអូហេតោះអាម៉ាទីហេទៅឲ្យសឹកឲ្យទៅសងសឹកខាងនេះស្ដាប់ទៅជួយហេសិលាអូសិលាអូហេអាយខ្វាអានសិលាអាហើយស្គីលស្ដាប់អានអ្នកនេះស្គីលអ្នកសលេងឯកូនពេញសិលាហើយពីដែរណាអេចាំឲ្យបានស្បងហេថ្ងៃណាមួយអញអរឯងបងទៅណាហួយហួយហួយហមតើរឿងអីដែលអាក្រក់នោះអឺចាំមើលពីជាបញ្ហាថាអូនទៅបងទឹកស្ទឹកដល់សមាជិកគាត់បាត់ដែលទៅវាយគេអូនទៅគេអីបាត់អាមួយអូនទៅអាហើយអាខាងទៅអូនបងទៅណាដល់អេនេះអេអត់បានអេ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 អ